លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃអង្គារ8កើតខែបុស្សឆ្នាំជូតោស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី21ខែធ្នូឆ្នាំ2020ពុទ្ធបរិស័ទជាច្រើនមានសទ្ធាជ្រះថ្លាក្នុងការបំពេញបុណ្យកុសលនិងថ្វាយបង្គំពុទ្ធស្ថាននានានៅក្នុងវត្តប្រាសាទស្រះកណ្ដាលចាស់ដោយឡែកនៅក្នុងថ្ងៃនេះរួមមានពុទ្ធបរិស័ទដែលអញ្ជើញមកពីក្រុងប៉ោយប៉ែតចំនួន2ក្រុមនិងពុទ្ធបរិស័ទអញ្ជើញមកពីខេត្តបាត់ដំបង បានចូលរួមទ្រទ្រង់ការសិក្សារៀនសូត្ររបស់សាមណេរសិស្សទ្រទ្រង់ចង្ហាន់ព្រះសង្ឃនិងទ្រទ្រង់វិស័យកសាងនានានៅក្នុងវត្តដែលកំពុងតែជួបការខ្វះខាតដែកខ្សាច់ស៊ីម៉ង់និងថ្មព្រមទាំងសម្ភារៈផ្សេងៗទៀតសូមប្រគេនទូលថ្វាយសម្ដេចព្រះតេជគុណអាយុដំលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាឧបាសកឧបាសិកាគ្រប់រូបទាំងអស់ឲ្យបានជ្រាបថាក្រុមការដឹកនាំរបស់ព្រះមហាធម៌មាលង្ការោចន្ទសជុន នៅក្នុងអារាមមួយនេះមានគោលការណ៍3យ៉ាងធំៗគឺអប់រំផ្សព្វផ្សាយនិងកសាងដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងព្រះពុទ្ធសាសនារបស់យើងជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះទៅនឹងពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីក្លៀងក្លៀតឡើយសុខោបញ្ញាសៈឧច្ចយោការសន្សំបុណ្យរំលែងនមនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ